ប្រសិទ្ធមកដៃស្ដាំវិញទៅឲ្យមានវិញមក
이렇게 사는 조금 후에 그렇게 사는 참 후대꾼 팀 ហើយតោះគេហ្នឹងអរិទ្ធិសានចាំបន្តពីពេញនឹងហើយបើម៉ាដៃនេះចំទៀងចំបាត់អើយបើម៉ាដៃបើម៉ាយើងបានទេមើលបើប្រាំមួយចោលបើមួយចោលបើអាញាកណ្ដាលបញ្ឈប់ហើយប្រាំបីបើអាញាកណ្ដាលបញ្ឈប់ហើយបញ្ឈប់ហើយបើអាញាកណ្ដាលរត់ដល់10ហើយបងប្អូនបាទគូនេះបាទរីស៊ីRicky Sanchan, that is who I'm going to go to the Ricky. Oh, I'm going to go to the Ricky.